10ចំណុចនេះអ្នកនឹងទទួលបានពីការកាត់បន្ថយការញ៉ាំគ្រឿងស្រវឹងការកាត់បន្ថយការទទួលទានគ្រឿងស្រវឹងគឺមានសារៈសំខាន់សម្រាប់ការថែរក្សាបាននូវសុខភាពល្អនិងសុខុមាលភាពនេះជាមូលហេតុមួយចំនួនដែលអ្នកគួរតែពិចារណាលើការកាត់បន្ថយការទទួលទានគ្រឿងស្រវឹងរបស់អ្នក 1. កាត់បន្ថយហានិភ័យនៃជំងឺរ៉ាំរ៉ៃការប្រើប្រាស់គ្រឿងស្រវឹងច្រើនហួសប្រមាណត្រូវបានផ្សារភ្ជាប់ជាមួយនឹងការកើនឡើងហានិភ័យនៃជំងឺរ៉ាំរ៉ៃជាច្រើនរួមទាំងជំងឺថ្លើមជំងឺបេះដូងជំងឺដាច់សរសៃឈាមខួរក្បាលនិងប្រភេទមហារីកមួយចំនួនដូចជាមហារីកសូដន់ថ្លើមនិងមហារីកពោះវៀនធំ 2. ធ្វើឲ្យប្រសើរឡើងនូវសុខភាពផ្លូវចិត្តគ្រឿងស្រវឹងធ្វើឲ្យប៉ះពាល់ដល់សុខភាពផ្លូវចិត្តដូចជាជំងឺធ្លាក់ទឹកចិត្តនិងការថប់បារម្ភការកាត់បន្ថយការទទួលទានគ្រឿងស្រវឹងអាចជួយថែរក្សាសុខភាពផ្លូវចិត្តនិងសុខុមាលភាពផ្លូវចិត្តបានកាន់តែប្រសើរ 3. គ្រប់គ្រងទម្ងន់ភេសជ្ជៈមានជាតិអាល់កុលច្រើនមានកាឡូរីខ្ពស់ហើយរួមចំណែកដល់ការឡើងទម្ងន់ការកាត់បន្ថយការទទួលទានជាតិអាល់កុលអាចជួយគ្រប់គ្រងទម្ងន់របស់អ្នកឲ្យកាន់តែមានប្រសិទ្ធភាព 4. គេងលក់ស្កប់ស្កល់ធ្វើត្បិតតែគ្រឿងស្រវឹងអាចជួយមនុស្សមួយចំនួនគេងឆាប់លក់ក៏ដោយប៉ុន្តែជារឿយៗវានាំឲ្យរំខានដល់ដំណេកនិងគុណភាពនៃការគេងការឈប់ប្រើគ្រឿងស្រវឹងអាចនាំឲ្យមានការសម្រាកឲ្យបានច្រើននិងមានការគេងលក់ស្រួល 5. សុខភាពថ្លើមថ្លើមគឺជាសរីរាង្គចម្បងដែលទទួលខុសត្រូវក្នុងការបំលែងសារជាតិស្រវឹងការផឹកស្រាច្រើនពេកអាចនាំឲ្យមានខ្លាញ់រុំថ្លើមរលាកថ្លើមនិងក្រិនថ្លើមការកាត់បន្ថយការទទួលទានអាចការពារស្ថានភាពថ្លើមទាំងនេះនិងលើកកម្ពស់សុខភាពថ្លើម 6. ការការពារគ្រោះថ្នាក់គ្រឿងស្រវឹងធ្វើឲ្យប៉ះពាល់ដល់ស្មារតីការសម្របសម្រួលនិងបង្កើនហានិភ័យនៃគ្រោះថ្នាក់និងរបួសតាមរយៈការផឹកតិចអ្នកអាចកាត់បន្ថយនៃគ្រោះថ្នាក់ដល់ខ្លួនអ្នកនិងអ្នកដទៃជាពិសេសនៅពេលបើកបរ 7. ធ្វើឲ្យប្រសើរឡើងនៅមុខងារនៃការយល់ដឹងការផឹកស្រាច្រើនរ៉ាំរ៉ៃអាចនាំឲ្យមានការថយចុះនៃការយល់ដឹងនិងប៉ះពាល់ដល់ការចងចាំការរៀនសូត្រនិងមុខងារនៃការយល់ដឹងផ្សេងទៀតការកាត់បន្ថយអាល់កុលអាចជួយរក្សាសុខភាពខួរក្បាល 8. ការរំលាយអាហារកាន់តែប្រសើរជាតិអាល់កុលអាចធ្វើឲ្យរលាកក្រពះពោះវៀនដែលនាំឲ្យមានបញ្ហាដូចជារលាកក្រពះនិងដំបៅការកាត់បន្ថយការទទួលទានជាតិអាល់កុលអាចធ្វើឲ្យសុខភាពរំលាយអាហារប្រសើរឡើង 9. សន្សំលុយគ្រឿងស្រវឹងអាចមានតម្លៃថ្លៃហើយការកាត់បន្ថយការផឹកស្រាអាចនាំឲ្យមានការសន្សំលុយបានច្រើន 10. ទំនាក់ទំនងដែលមានសុខភាពល្អការផឹកស្រាច្រើនពេកអាចធ្វើឲ្យទំនាក់ទំនងគ្រួសារមិត្តភ័ក្តិនិងមិត្តរួមការងារមានភាពតានតឹងតាមរយៈការផឹកតិចអ្នកអាចបង្កើនទំនាក់ទំនងរបស់អ្នកជាមួយនឹងអ្នកដទៃ